ព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនូវអញ្ញាញធម៌ទាំងពួងដោយប្រប្រិយចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយព្រះសម្មាសម្ពុទ្ធទ្រង់ប្រណិមថាអរហន្តព្រោះព្រះអង្គឆ្ងាយចាកសត្វសត្រូវពោលគឺកិលេសព្រមទាំងវាសនាគឺកាយប្រយោគនិងវចីប្រយោគទ្រង់ប្រណិមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនូវញ្ញយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយទ្រង់ព្រះនាមថាវិជ្ជាចរណសម្បណ្ណោព្រោះព្រះអង្គបរិបូរដោយវិជ្ជា3និងវិជ្ជា8និងចរណ15ទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋានគឺអមតៈមហានិព្វានទ្រង់ព្រះនាមថាលោកៈវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាទិគុណរបស់បុគ្គលណាមួយស្មើគ្នាទ្រង់ព្រះនាមថាបរិសតហមសារធិព្រោះព្រះអង្គជាអ្នកទូលមាននៅបរិសដែលមានឧបតិស័យគួរនឹងទូលមានបានទ្រង់ព្រះនាមថាហេកវីទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គជាអ្នកត្រាស់ដឹងនៅចតរាហិយស័កហើយយ៉ាងអ្នកដតីឲ្យត្រាស់ដឹងផងទ្រង់ព្រះនាមថាហេកវីព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពជាចាល់ហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយសាធុសាធុសាធុសូមកម្មតោះតែមេត្តាទៅតែខ្ញុំយើងសូមកម្មតោះចំពោះគុណនៃព្រះធម៌ឲ្យផ្សាយមេត្តាដល់សត្វសត្វណាតោហេណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះខ្លួនឲ្យក្នុងព្រះគុណជាម្ចាស់សូមព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសំបានភ័យទៅនៅសេចក្តីសោមសូមឲ្យជាសំបានសេចក្តីសោទៅអស់សូមអនុមោទនា